តោះខ្ញុំបាទសូមលំអងកាយក៏ដូចជាគោរពនិងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនអរគ្នាដែលចូលមកកាន់កៅឲ្យនៅតម្រុយបែបវៀតណាមប្រចាំថ្ងៃរបស់ admin សម្រាប់ថ្ងៃទី27ពុកម៉ែបងប្អូនអរគ្នាតម្រុយយើងសាមិញគឺបានចូលចំសាហាវចូលចំស្អាតចូលចំពិសេសចូលចំល្អចូលចំត្រេងរបស់យើងហេងខ្លាំងមែនតែនពុកម៉ែបងប្អូនអរគ្នាបានសាមិញគឺចូលសាហាវតែម្ដងបាទពុកម៉ែបងប្អូនយកទៅលេងដឹងហើយបាទពុកម៉ែបងប្អូន OK បាទក្របត្រេងសម័យមានត្រេង89 97ដែលមានចូលទេពុកម៉ែបងប្អូន OK ក្របតូចប៉ុន្តែយើងចូលក្របធំបាទចូលក្របធំពុកម៉ែបងប្អូនចេះលេងបាទចូល3ប៉ុបាទក្របធំតោះចូលក្របអីយើងទៅមើលតអស់គ្នាបាទនេះយើងចូលប៉ុសេមកប៉ុប៉ុដេមកប៉ុបាទចូល4 23មកប៉ុប៉ុសេបាទនិងប៉ុដេចូល2 34គុណមកប៉ុទៀតចូលក្របធំឲ្យចូលអានេះទៀតពុកម៉ែបងប្អូនចេះលេងបាទ4 23នេះចូលសាហាវពុកម៉ែបងប្អូនគេសាមិញបាទចូលតែមួយក្របហ្នឹង2ប៉ុពុកម៉ែបងប្អូនគេបែអ CD ក្របធំតើសុំ10 20K view មកបាទវីដេអូហ្នឹងបាទជួយ like ជួយ share ម្នាក់មួយម្នាក់ពីរមកបាទផុសឡើយមានពុកម៉ែបងប្អូនមើលសោះបាទចប់ហើយបាទមិនថាអត់មានឲ្យមិនត្រូវទេបាទអត់មានឲ្យត្រូវទេប៉ុន្តែនឹងបាត់ពុកម៉ែបងប្អូនទៅណោះតោះពេលយប់អូ8អូ9ស៊ីស្អាតបាទស៊ីស្អាតហើយក្របធំស៊ីមួយក្របមួយក្របបាទយប់ស្ដាយតោះយើងមានតែប៉ុណ្ណឹងពុកម៉ែបងប្អូនទាំងគ្នាយើងទៅមើលតម្រុយទី27តែជូនពរពុកម៉ែបងប្អូនហើយញ៉ៃដល់គ្នាសូមកុំភ្លេចជួយចុចពាក្យថាជាវ Subscribe បើសាកណ្ដឹងម្នាក់មួយម្នាក់ពីរបាទដើម្បីទទួលបាននៅតម្រុយហេងហេងប្រចាំថ្ងៃពីខាង Channel YouTube របស់ admin តើសម្រាប់ពីរខ្ទង់បាទ admin ឲ្យ78ឲ្យកើតគុតបាទឲ្យពីរក្របហ្នឹងបាទឲ្យក្របធំ admin ឲ្យ7កើតគុត0ស្រោម9គុណគុណមកក្របធំបាទហើយអុកខ្ទង់យើងអុសចិត្តអុកកៅបាទតោះជួបប៉ាហេងហេងទាំងអស់គ្នាជោគជ័យអរគុណ bye bye ជម្រាបលា។